រឿងបងប្រុសមហាសេដ្ឋីទាំង3ភាគ5ប្អូនស្រីអ៊ំស្រីគាត់មិនកើតអីទេហើយចុះរឿងឈិនអាន់វ៉ានឹងជាងមែនជឺតើប្អូនចង់ដោះស្រាយយ៉ាងម៉េចដែរឈិនអាន់វ៉ាបោកប្រាស់លួចក្បត់ខ្ញុំនិងលួចយកផ្ទះខ្ញុំហើយថែមទាំងមើលងាយម្ដាយចិញ្ចឹមរបស់ខ្ញុំទៀតខ្ញុំនឹងមិនលើកលែងទោសឲ្យគេជាដាច់ខាតប្រើឲ្យនរណាម្នាក់ទៅវាយគេទៅជួលគេឲ្យទៅវាយគេគឺជារឿងថោកទាបណាស់យើងគួរតែពីនៃគេដោយផ្ទាល់ទៅអរគុណបងប្រុសទាំងអស់គ្នាប៉ុន្តែខ្ញុំនឹងសងសឹកពួកគេដោយខ្លួនឯងលោកគូខ្ញុំសង្ឃឹមថាយើងនឹងអាចសហការជាមួយនឹងគ្នាខ្ញុំក៏សង្ឃឹមថាយើងនឹងអាចសហការជាមួយគ្នាយ៉ាងរីករាយលោកគូមនុស្សដែលយើងខំស្វែងរកនៅពេលនេះគឺយើងរកឃើញហើយតើនាងនៅឯណាថ្ងៃស្អែកនាងនឹងចូលរួមពិធីចុះហត្ថលេខាដែលធ្វើឡើងដោយគ្រូសាស៊ូកក់សម្បត្តិយន្តហោះឲ្យខ្ញុំឥឡូវនេះខ្ញុំនឹងត្រឡប់ទៅផ្ទះវិញបាទលោកប្រធានរួចលោកគូក៏បានស្រមើស្រមៃរឿងរ៉ាវកាលពីនៅក្មេងលោកយាយរបស់ខ្ញុំបាននិយាយថាឆ្នាំនេះអាចបន្សាបជាតិពុលបាននៅពេលដែលខ្ញុំលៀបឆ្នាំរួចហើយខ្ញុំនឹងជូនលោកទៅមន្ទីរពេទ្យនៅឯជើងភ្នំអរគុណនាងហើយបន្តិចទៀតឪពុកម្ដាយរបស់ខ្ញុំនឹងមកយកខ្ញុំតើនាងអាចប្រាប់ឈ្មោះរបស់នាងឲ្យខ្ញុំបានស្គាល់ផងបានទេហើយខ្ញុំថានៅពេលនោះលោកយាយក៏បានស្រែកហៅនាងស៊ីស៊ីតើចៅនៅឯណាលោកយាយរបស់ខ្ញុំបានហៅខ្ញុំហើយបងប្រុសខ្ញុំទៅសិនហើយខ្ញុំបានស្វែងរកនាងជាយូរណាស់មកហើយទីបំផុតខ្ញុំរកនាងឃើញហើយល្អខ្ញុំយល់ហើយប៉ារបស់ខ្ញុំបាននិយាយថាពិធីចុះហត្ថលេខាជាមួយនឹងគ្រួសារស៊ូនៅថ្ងៃស្អែកប្រព្រឹត្តទៅធម្មតាប្រសិនបើសុងណាន់ស៊ីពិតជាកូនស្រីនៃត្រកូលស៊ូមែនវាមិនអាចទៅរួចនោះទេពិតមែនហើយកាលពីថ្ងៃឡើងផ្ទះរបស់បងមិនគួរណាបងចាញ់បោកពួកគេទេឲ្យបងសុំទោសបងស្ទើរតែធ្វើឲ្យអូននិងកូនមានការឈឺចាប់ទៅហើយសូមអូនលើកលែងទោសឲ្យបងផងមែនហើយកូនប្រដៅកោកូនប្រុសម៉ាក់ម្ដងទៀតទៅដើម្បីកូនខ្ញុំលើកលែងទោសឲ្យបងម្ដងទៀតក៏បានពិធីចុះហត្ថលេខានៅថ្ងៃស្អែកខ្ញុំនឹងឲ្យបងជាអ្នកទទួលខុសត្រូវបងនឹងសន្យាថាមិនឲ្យអូនខកបំណងទេថ្ងៃចុះហត្ថលេខាក៏បានមកដល់អាឡូអាឡូប្អូនស្រីតើប្អូននឹងអាចធ្វើវាបានដោយម្នាក់ឯងមែនទេកុំបារម្ភអីបងប្រុសជំនួយការសន្ននៅតាមផ្លូវឲ្យវាមិនមានបញ្ហាអីទេពេលដែលណាន់ស៊ីដើរចូលក្នុងបានបន្តិចនាងក៏បានភ្លេចកាបូបរួចនាងក៏បានបកទៅយកវិញអតីតម្ដាយក្មេកពេលដែលឃើញនាងក៏បាននិយាយថាសុងណាន់ស៊ីហេតុអ្វីក៏ជានាងទៀតហើយខ្ញុំគិតថាឯងរត់ទៅណាជាមួយពួកបោកប្រាស់នោះអស់ហើយហេតុអ្វីបានជាឯងត្រឡប់មកវិញទៀតឬមួយក៏ឯងចង់នៅធ្វើបាបកូនប្រុសរបស់ខ្ញុំទៀតហេតុអីបានជានាងមិននិយាយខ្ញុំមិនដឹងថាជាអ្នកណាទេដែលបានទិញផ្ទះហើយនិងមិនយកថ្លៃបណ្ដាការទៀតដើម្បីតែចង់រៀបការជាមួយនឹងកូនប្រុសរបស់ខ្ញុំពិតជាថោកទាបមែនតើនាងចង់ធ្វើអីនាងចង់វាយខ្ញុំហ៎កូនប្រុសរបស់អ្នកសមជាមនុស្សទេដូច្នេះចង់ឲ្យខ្ញុំទៅទេក៏ខ្ញុំមិនយកដែរម្យ៉ាងវិញទៀតខ្ញុំអរគុណអ្នកដែលធ្វើឲ្យខ្ញុំឃើញច្បាស់ពីសន្តានកូនប្រុសរបស់អ្នកនាងនៅក្បាលរឹងទៀតចាំមើលកូនប្រុសរបស់ខ្ញុំចុះហត្ថលេខាជាមួយនឹងសម្ព័ន្ធស៊ូស៊ីហើយគេនឹងក្លាយជាប្រធានស្ដីទីហើយគេក៏ក្លាយជាកូនប្រសារបស់ប្រធានធំមិនខានឆ្កែកន្ទុយខ្វៀននៅតែកន្ទុយខ្វៀនមែនសុងណាន់ស៊ីខ្ញុំមិននឹកស្មានថានាងតាមខ្ញុំមកដល់ទីនេះទៀតថ្ងៃមុនអ្នកនាងជាងមិនសប្បាយចិត្តជាមួយនឹងកូនដែលកូនស្និទ្ធស្នាលជាមួយនឹងណាន់ស៊ីកូនគួរតែប្រញាប់ដេញនាងចេញទៅឲ្យឆ្ងាយទៅកុំឲ្យអ្នកនាងជាងយល់ច្រឡំខ្ញុំនឹងឈរនៅទីនេះចាំមើលអ្នកណាហ៊ានដេញខ្ញុំចេញបានពួកគេមិនអាចតែខ្ញុំអាចអ្នកនាងជាងសុងណាន់ស៊ីមកទីនេះមកមើលការរីចម្រើនរបស់អ្នកនាងនិងកូនប្រុសរបស់ខ្ញុំហើយក៏ចង់មករំខានខ្ញុំម្ដងទៀតដូច្នេះគួរតែកម្ចាត់នាងចោលទៅពិតមែនហើយបើទោះបីជានាងដោះសម្លៀកបំពាក់ហើយដេកនៅលើគ្រែរបស់ខ្ញុំទៀតក៏ខ្ញុំមិនយកភ្នែកមើលនាងដែរនាងបានឮទេនៅក្នុងភ្នែករបស់អាន់វ៉ាមិនមាននាងទៀតទេនាងឆាប់ចាកចេញពីទីនេះទៅអបអរសាទរដែលនាងបានរើសម្រាមដែលខ្ញុំមិនចង់បានមកវិញ
តើនាងចង់ថាឲ្យអ្នកណាជាសម្រាមមិនចង់រស់ហើយមែនទេនៅពេលនោះម្ដាយរបស់ណាន់ស៊ីក៏បានយកកាបូបមកឲ្យណាន់ស៊ីហើយសន្តិសុខក៏បាននិយាយថាអ៊ំប្រកាសជាម្ដាយរបស់សុងណាន់ស៊ីហើយលោកឆាន់អាន់វ៉ាបាននិយាយថានៅពេលដែលឃើញអ្នករើសម្រាមមកឲ្យខ្ញុំដេញចេញភ្លាមចេញទៅកូនស្រីរបស់ខ្ញុំនាងផ្លេចកាបូបខ្ញុំត្រូវយកកាបូបនេះទៅឲ្យនាងសូមអង្វរលោកកុំចិត្តអាក្រក់ពេកឲ្យខ្ញុំចូលទៅក្នុងយកកាបូបឲ្យនាងបន្តិចទៅលោកយកកាបូបអីគេចេញតើសុងណាន់ស៊ីតើនោះមិនមែនជាម្ដាយបោះសម្រាមរបស់នាងទេប៉ិតមែនតាមនុស្សក្រីក្រអើយសូមបែរសន្តាគារលំដាប់កាយ5ក៏ចង់ចូលមកដែរម៉ាក់តើម៉ាក់យ៉ាងម៉េចទៅហើយម៉ាក់មិនអីទេលោកឆិនស្ត្រីម្នាក់នេះចង់ចូលទៅខាងក្នុងប៉ុន្តែត្រូវខ្ញុំរារាំងល្អណាស់សុំទោសម្ដាយរបស់ខ្ញុំភ្លាមឲ្យខ្ញុំសុំទោសអ្នករើសម្រាមទៀតយល់សប់មែនមិនអីទេសុងណាន់ស៊ីតើនាងឃើញពីកម្លៀតរវាងនាងនិងពួកយើងទេបើទោះបីជានាងជួលគេមកសម្ដែងធ្វើពតជាអ្នកមានក៏ដោយក៏នាងជាមនុស្សតូចទាបដដែលហ្នឹងអូនសំឡាញ់ពិធីចុះហត្ថលេខានឹងចាប់ដើមក្នុងពេលឆាប់ៗនេះហើយអញ្ចឹងយើងនាំគ្នាទៅសុំទោសណាន់ស៊ីអ្វីៗគ្រប់យ៉ាងគឺមកពីម៉ាក់ដែលធ្វើឲ្យកូនបាក់មុខម៉ាក់គេធ្វើបែបនេះដាក់ម៉ាក់គឺដោយសារតែកូនប៉ុណ្ណោះម៉ាក់តើឯណាសំលៀកបំពាក់ថ្មីដែលកូនបានទិញជូនម៉ាក់ហើយអ្វីបានជាម៉ាក់មិនពាក់សំលៀកបំពាក់ដែលកូនទិញឲ្យម៉ាក់វាថ្លៃខ្លាំងពេកម៉ាក់ផ្លាច់ពាក់ទៅធ្វើឲ្យវាឆាប់ចាស់ពាក់អាវម៉ាក់វាស្រួលខ្លួនជាងថ្មីត្បិតតែវាចាស់បន្តិចមែនប៉ុន្តែវានៅតែស្អាតម៉ាក់ម៉ាក់យកកូនមកចិញ្ចឹមរាប់ឆ្នាំកូនគ្រាន់តែចង់ឲ្យរបស់ល្អខ្លះទៅម៉ាក់ម៉ាក់ដឹងពីចេតនារបស់កូននេះក៏បបកូនកូនប្រញាប់ចូលទៅនេះគឺជាពិធីចុះហត្ថលេខានៃគ្រួសារស៊ូមើលទៅគួរឲ្យចាប់អារម្មណ៍ដែរតាលោកប៉ាក្មេកបានសហការជាមួយគ្រួសារដែលមានជាងគេនៅក្នុងទីក្រុងនេះអញ្ចឹងមិនយូរទេត្រកូលជាងនឹងឡើងតាមត្រកូលស៊ូមិនខានប្រកាសណាស់នៅពេលអនាគតគ្រួសារជាងនឹងខ្លាចជាទីចាប់អារម្មណ៍របស់អ្នកផងទាំងពួងតើស្ត្រីម្នាក់នេះជាអ្នកណាពិតជាមាននិស័យណាស់នាងប្រកាសជាមកពីគ្រួសារអភិជនមិនខានសុងណាន់ស៊ីហេតុអីក៏សន្តិសុខអនុញ្ញាតឲ្យនាងចូលមកសុងណាន់ស៊ីហេតុអ្វីបានជានាងមកទីនេះនេះគឺជាពិធីចុះហត្ថលេខារវាងគ្រួសារជាងជាមួយនឹងគ្រួសារស៊ូនាងមិនស័ក្តិសមនៅទីនេះទេឆាប់ទៅវិញភ្លាមប៉ារបស់នាងគ្មានសិទ្ធិដេញខ្ញុំចេញផងចុះត្រឹមនាងមានសិទ្ធិអីដេញខ្ញុំនោះមេឃមិនទាន់ងងឹតផងនាងបែរជាដេកយល់សប់ទៅហើយកញ្ញាជាងមេងជឺជាមនុស្សដែលមានឋានៈខ្ពង់ខ្ពស់ហេតុអីមិនមានសិទ្ធិដេញនាងចេញខ្ញុំណែនាំនាងនាងកុំធ្វើឲ្យខ្លួនឯងខ្មាស់គេអីទីនេះមិនមែនជាតំបន់អនាធបតីដែលនាងរស់នៅជាមួយម្ដាយរបស់នាងទេនាងហ៊ានមើងងាយម្ដាយរបស់ខ្ញុំផងសុងណាន់ស៊ីនាងហ៊ានវាយខ្ញុំផងនេះគឺសម្រាប់នាងដែលនាងមើងងាយម្ដាយរបស់ខ្ញុំមេងជឺតើអូនអត់អីទេសុងណាន់ស៊ីតើនាងឈួតមែនទេតើនាងចង់ស្លាប់នៅក្នុងពិធីចុះហត្ថលេខានៃគ្រួសារស៊ូមែនស៊ូគ្រប់នឹងលុបចោលកិច្ចសហប្រតិបត្តិការជាមួយនឹងគ្រួសារជាងកិច្ចសហប្រតិបត្តិការរវាងពីរគ្រួសារត្រូវបានសម្រេចចិត្តដោយគ្រួសារស៊ូតើនាងគិតថានាងគឺជាអ្នកសម្រេចចិត្តមែនហើយចង់លុបក៏លុបនោះប្រកាសណាស់ពីព្រោះថាកិច្ចប្រជុំនៅថ្ងៃនេះគឺខ្ញុំជាអ្នកសម្រេចខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាឃើញដោយផ្ទាល់ភ្នែកជាមួយនឹងភាពរងងខ្លាំងរបស់អ្នកទាំងអស់គ្នាស្ត្រីម្នាក់នោះពិតជាមានភាពជឿជាក់មែនតើនាងពិតជាមកពីគ្រួសារស៊ូមែនទេខ្ញុំមិនដែលឮថាគ្រួសារស៊ូមាននយោបាយប្រតិបត្តិជាមនុស្សស្រីទេសុងណាន់ស៊ីខ្ញុំដឹងពីប្រវត្តិរបស់នាងច្បាស់ណាស់នាងបាននិយាយថាកិច្ចសន្យានៅក្នុងដៃរបស់នាងតើវានៅឯណាបងប្រុសរបស់ខ្ញុំនឹងឲ្យគេយកមកឲ្យខ្ញុំនៅពេលណាក៏បានដែរតើនាងញៀននឹងការសម្ដែងមែនទេពួកយើងនឹងចាំមើលថាតើមនុស្ស3នាក់ដែលនាងជួលមកសម្ដែងនោះនឹងអាចជួយនាងបានទៀតទេខ្ញុំពិតជាមិននឹកស្មានថាកូនស្រីរបស់អ្នករើសម្រាមអាចសម្ដែងបានល្អបែបនេះសោះគេកំពុងសម្ដែងពិតជាមិនគួរឲ្យជឿសោះមនុស្សខ្លះមើលទៅហាក់ដូចជាស្មោះត្រង់ណាស់តែតាមពិត
គឺជាមនុស្សលាក់ពុតសោះអរគុណសុងណាន់ស៊ីខ្ញុំគិតថាកិច្ចសន្យានឹងគួរឲ្យធុញទ្រាន់មិនខានវាពិតជាពិសេសសម្រាប់អ្នកទាំងអស់គ្នាមើលខ្ញុំនឹងធ្វើឲ្យនាងរត់ជង្គង់នៅលើដីហើយរត់ជុំវិញសាល3ជុំហើយស្រែកថាខ្ញុំខុសហើយខ្ញុំខុសហើយរួចខ្ញុំនឹងរាយការណ៍ទៅគ្រូសាស៊ូឲ្យបំបាច់សាកសពរបស់នាងមិនខានរត់ជង្គង់ឲ្យលឿនមកខ្ញុំនឹងផ្តល់ឱកាសឲ្យនាងខ្ញុំទុកពេលឲ្យអ្នកទាំងអស់គ្នា2នាទីដើម្បីអញ្ជើញម៉ាក់របស់ខ្ញុំឲ្យចូលមកក្នុងហើយចាក់ទឹកតែដើម្បីសុំទោសគាត់ភ្លាមទៅបើមិនអញ្ចឹងទេអ្នកដែលត្រូវលុតជង្គង់នៅលើដីនោះគឺជាអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំលុតជង្គង់ចំពោះមុខនាងដូចជាយល់សពទាំងថ្ងៃពេកហើយសន្តិសុខបោះនាងចេញទៅក្រៅទៅបើសិនជាខ្ញុំចេញទៅក្រៅការចោះកិច្ចសន្យានៅថ្ងៃនេះនឹងទៅជារឿងកំ plaign មិនខានតើនាងប្រកាសទេដែលចង់ដេញខ្ញុំចេញទៅក្រៅនោះសុងណាន់ស៊ីនាងឈប់ធ្វើពុតទៀតទៅនាងបាននិយាយថាកិច្ចសន្យានេះគឺជានាងជាអ្នកចុះហត្ថលេខាអញ្ចឹងតើនាងមានភ័ស្តុតាងអីមកបញ្ជាក់ទេពិតមែនហើយបើសិនជានាងគ្មានអីមកបញ្ជាក់ទេនាងត្រូវតែវាចេញពីទីនេះតើនាងអាចបញ្ជាក់វាបានដោយរបៀបណាបើនាងគ្រាន់តែជាពួកមនុស្សបោកប្រាស់នោះឥឡូវមានរឿងល្អមើលហើយខ្ញុំទាយថានាងមិនអាចមានអ្វីមកបញ្ជាក់បានទេលុះត្រាតែមានមនុស្សនៅក្នុងគ្រួសាររបស់នាងជួយពីក្រោយយកកិច្ចសន្យាដែលមានតម្លៃ1000លានមកឲ្យខ្ញុំឲ្យលឿនមកវ៉ាវនាងនៅធ្វើពុតទៀតខ្ញុំចង់ឃើញមុខអ្នកដែលយកកិច្ចសន្យានេះមកណាសុងណាន់ស៊ីនាងច្បាស់ជាស្លាប់មិនខានប្រសិនបើនាងហ៊ានបន្លំនោះកូនប្រុសកុំប្រកាន់នាងអីចាំឲ្យផ្លែទៀតសិនទៅនាងនឹងដឹងខ្លួនមិនខានហើយយោកិច្ចសន្យានៅណាទៅណោះតើកិច្ចសន្យានេះផ្ញើមកពីឋានសួគ៌ឬក៏កិច្ចសន្យានេះមានជើងដែរកិច្ចសន្យាបានមកដល់នៅពេលដែលដឹងថាសុងណាន់ស៊ីគឺជាកូនស្រីនៃត្រកូលស៊ូពិតប្រាកដតើជាងមេងជឺឈិនអានរ៉ានិងម្ដាយរបស់គេនឹងទៅជាយ៉ាងណាកុំភ្លេចរងចាំទស្សនាភាគ6ដែលជាភាគបន្ត